ជំរាបសួរលោកអ្នកដែលកំពុងទស្សនាកម្មវិធីកូនស្រឡាញ់ម៉ែកម្ពុជាហើយកម្មវិធីរបស់យើងបានធ្វើដំណើរទៅដល់ផ្សារកំពង់យើងនៅថ្ងៃទី18បាទហើយទីទៀតនេះយើងមានវីដេអូបង្ហាញជូនបងប្អូនទៅពីក្រោយហើយបន្ទាប់ពីក្រុមការងាររបស់យើងបានចាប់បាច់ការងារ6អាទិត្យចូលគ្នាមកយើងឃើញថាសមិទ្ធផលដែលយើងទទួលបានគឺខុសពីការគិតរបស់យើងគឺល្អគុណទ្វេដងណោះអញ្ចឹងអ្វីដែលខ្ញុំមានគឺកម្លាំងចិត្តហើយនឹងទឹកចិត្តដែលបងប្អូនចូលគ្នាក្នុងវីដេអូនេះសង្ឃឹមថាបងប្អូនរីករាយជាមួយយើងបងប្អូនស្រឡាញ់ម្ដាយវគ្គ2របស់យើងទាំងអស់គ្នាសូមអរគុណ